ថ្ងៃទី3ខែ4ម៉ោង6:42នាទីលោកគ្រូផ្ញើទៅខាងប៉ោយប៉ែតតាមក្រុមហ៊ុនវរៈប៊ុនថាំអរគុណច្រើនថ្ងៃទី3ខែ4 2025នៅផ្ញើទៅខាងអេស៊ីលីដាតាមក្រុមហ៊ុនវរៈប៊ុនថាំបាទហើយមួយកញ្ចប់ទីនេះបាទផ្ញើទៅខាងចំការដូងកំពង់ស្ពឺថ្ងៃទី3ខែ4ដែរតាមក្រុមហ៊ុនវរៈប៊ុនថាំអរគុណច្រើនជូនពរហេងហេងបងប្អូនមោពុទ្ធិយៈព្រះពុទ្ធៈត្រៃរតនញាណមុនីនុបរតសីសហសៈសុធម្មាពុទ្ធោធម្មោសង្ឃោយៈធាពុទ្ធមោនៈពុទ្ធបូជាធម្មបូជា សង្ឃបូជាអគីទានំវរាំងគុន្ធាំងសីវលីចមហាធេរាំងអហង្វន្ទាមិទូរតោអហង្វន្ទាមិធាតុយោអហង្វន្ទាមិសัพពសោពុទ្ធៈធម្មៈសង្ឃៈបូជាមិនមោពុទ្ធិយៈព្រះពុទ្ធៈត្រៃរតនញាណមុនីនុបរតសីសហសៈសុធម្មាពុទ្ធោធម្មោសង្ឃោយៈធាពុទ្ធមោនៈពុទ្ធបូជាធម្មបូជា សង្ឃបូជាអគីទានំវរាំងគុន្ធាំងសីវលីចមហាធេរាំងអហង្វន្ទាមិទូរតោអហង្វន្ទាមិធាតុយោអហង្វន្ទាមិសัพពសោពុទ្ធៈធម្មៈសង្ឃៈបូជាមិលេខទូរស័ព្ទរបស់លោកគ្រូមាន Telegram ប្រព័ន្ធ Smart 098 496 498 YouTube របស់លោកគ្រូជាអក្សរអង់គ្លេសឈ្មោះតាចតុមុខ Facebook Page របស់លោកគ្រូឈ្មោះទស្សទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិសូមបងប្អូនជួយចុច Subscribe Channel លោកគ្រូនិងចុច Like Page ម្នាក់មួយផងសូមអរគុណ។